អរុនសួស្តីលោកលោកស្រីអ្នកកញ្ញាខ្ញុំសូមអរគុណលោកលានដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFI នៅពេលនេះម៉ោង 7ព្រឹក អរិទ្ធិអាយកៈរិទ្ធិទូតនឹងជាតំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងស៊ឺណែវប្រទេសស្វីសលោកនៃសំអល់នៅថ្ងៃសុក្រសប្តាហ៍នេះបានចេញសេចក្តីថ្លែងការណ៍មួយឆ្លើយតបនឹងរបាយការណ៍របស់អង្គការសហប្រជាជាតិដែលបានរិះគន់ដល់កម្ពុជាពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សថាជារបាយការណ៍លាបពណ៌អវិជ្ជមានចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជានិងផ្អែកលើព័ត៌មានខ្វះចន្លោះប្រតិកម្មន
ខែមីនាអំពីស្ថានភាពស្ទីមនោះនៅក្នុងប្រទេសកម្ពុជាដែលគួរឲ្យព្រួយបារម្ភយើងស្ដាប់សេចក្ដីរាយការណ៍របស់ស្រីសុភ័ក្រ នៅក្នុងសេចក្តីថ្លែងការណ៍ផ្ទាល់ឯកឧត្តមបានជ្រើសយកតែជ្រុងម្ខាងនៃបញ្ហាហើយលៀបពណ៌អវិជ្ជមានចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាតែម្ដងដែលប្រឆាំងទាំងស្រុងនិងអ្វីដែលបានកើតឡើងជាក់ស្ដែងនេះគឺជាការឆ្លើយតបរបស់លោកនៃសំអល់អាយតៈរិទ្ធិទូតនិងជាតំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិនៅទីក្រុងសឺណែវប្រទេសស្វីសចំពោះសេចក្តីថ្លែងការណ៍ផ្ទាល់មាត់របស់ឧត្តមស្ន
ដែលបានចេញផ្សាយនៅថ្ងៃសុក្រនេះការវិដំឡៃរបស់ឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិគឺផ្អែកលើព័ត៌មានខ្វះចន្លោះនិងបានជ្រើសរើសបញ្ហាខ្វះខាតដែលមិនឆ្លើយតបទៅនឹងភាពជាក់ស្ដែងហើយបានមើលរំលងការវិវត្តការតាំងចិត្តដ៏សុចរិតរបស់រដ្ឋាភិបាលកម្ពុជាក្នុងការលើកស្ទួយនិងការពារសិទ្ធិមនុស្ស ខណៈប្រតិភូកម្ពុជាពន្យល់តាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនថាសេរីភាពនៃការបញ្ចេញមតិមិនមែនជាសិទ្ធិដាច់ខាតនោះទេហើយត្រូវតែប្រើប្រាស់ប្រកបដោយទំនួលខុសត្រូវក្រោមយុត្តាធិការច្បាប់និងបញ្ញត្តិកំពុងអនុវត្តអ្នកប្រើប្រាស់សិទ្ធិមិនគួរលាក់ខ្លួនក្រោមម្លប់សិទ្ធិមនុស្សដើម្បីបង្កអស្ថិរភាពសម្រាប់គោលបំណងពឹសពូលរបស់ខ្លួនឡើយ តំណាងអចិន្ត្រៃយ៍កម្ពុជាប្រចាំអង្គការសហប្រជាជាតិចាត់ទុកថាបញ្ហាសិទ្ធិមនុស្សតែងក្លាយជាឧបករណ៍សម្រាប់បង្ខូចកេរ្តិ៍ឈ្មោះរដ្ឋាភិបាលជាពិសេសនៅពេលមានការបោះឆ្នោតម្ដងហើយអង្គភាពខ្លះបានអនុវត្តស្តង់ដារពីរនិងវិធីសាស្ត្រឬអើងចំពោះរដ្ឋាភិបាលពេលនិយាយដល់បញ្ហាសិទ្ធិមនុស្សនៅកម្ពុជា គូជំរាបថាព្រឹត្តិការណ៍នេះកើតឡើងបន្ទាប់ពីឧត្តមស្នងការអង្គការសហប្រជាជាតិលោកZRA Alhosen បានថ្លែងក្នុងសន្ទរកថាផ្ទាល់មាត់មួយទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សនាទីក្រុងហ្សឺណែវកាលពីថ្ងៃទី8មីនាដោយបង្ហាញនៅនិន្នាការគួរឲ្យព្រួយបារម្ភមួយចំនួនទាក់ទងនឹងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាឧត្តមស្នងការបានកត់សម្គាល់ថាមុនពេលបោះឆ្នោតមានការចោទប្រកាន់និងគំរាមកំហែងសមាជិកគណៈបកប្រឆាំងព្រមទាំងពលរដ្
ពីស្តង់ដារនៃសិទ្ធិមនុស្សក្នុងការបង្កើតសមាគមលើពីនេះការឃុំខ្លួននិងការពារសិទ្ធិមនុស្សអាចហុកនៅកម្ពុជាមុនពេលកាត់ទោសមកទល់នឹងពេលនេះគឺលើសរយៈពេល10ខែទៅហើយឧត្តមស្នងការអង្គការសហប្រជាជាតិបានសង្កត់ធ្ងន់ចំពោះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាថាការបោះឆ្នោតដែលអាចជឿទុកចិត្តបានត្រូវតែផ្ដើមចេញពីការធានាថាតុលាការឯករាជ្យមិនលំអៀងហើយសេរីភាពក្នុងការបញ្ចេញមតិការជួបជុំប្រកបដោយសន្តិវិធីនិងការបង្កើតសមាគម
ក្រុមហ៊ុនពេញចេញដីកាកោះហៅឲ្យចូលខ្លួនទៅឆ្លើយបំភ្លឺនៅតុលាការក្រុមហ៊ុនពេញនាព្រឹកថ្ងៃទី 17 ខែមីនាខាងមុខនេះព្រះតេជគុណបុត្របន្ទិញដែលគេដឹងថាគឺជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យជាការលេងនិយមនិងជាព្រះសង្ឃការពារបរិស្ថានត្រូវបានតុលាការក្រុមហ៊ុនពេញកោះហៅនេះដើម្បីសាកសួរអំពីដំណើររឿងមិនដឹងរបស់លោកមុំស្នងឌូប្រធានគណៈបក្សសម្បុកឃុំសង្គមប្រជាធិបតេយ្យពាក់ព័ន្ធនឹងករណីបរិហា
តែតងតើនឹងរឿងរ៉ាវដាច់ស្រេចមិនដាច់ស្រេចលើពីស្លោកដូមីខុមបំរើបដមីខុមបំរើរាសម្រាប់ឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិនោះឥឡូវនេះគណៈបកកាន់អំណាចដែលជាគណៈបកកាន់អំណាចនោះបានសម្រេចថានឹងដាក់ពាក្យប្តឹងបកប្រឆាំងឲ្យបានមុនពេលបោះឆ្នោតឃុំសង្កាត់ប្រសិនបើបកប្រឆាំងមួយនេះនៅតែរងតឹងមិនព្រមប្តូរឬក៏លុបពាក្យស្លោករបស់ខ្លួននោះទេពាក្យស្លោកដូមីខុមបំរើបដមីខុ
ដែលមានការប្រឆាំងនឹងរដ្ឋាភិបាលនិងមន្ត្រីប៉ប្រឆាំងជាន់ខ្ពស់បានបដិសេធរួចជាសច្ចៈហើយថានឹងមិនបដូរនោះទេយើងស្ដាប់ឃើញយល់ដល់ គណៈមេធាវីរបស់គណៈបកប្រជាជនកម្ពុជាកំពុងតែត្រៀមពិនិត្យមើលសំណុំរឿងដោយផ្អែកទៅលើអង្គហេតុនិងអង្គច្បាប់ដើម្បីដាក់ពាក្យប្តឹងគណៈបកប្រឆាំងហើយបើតាមអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចបណ្ដឹងនេះគឺត្រូវតែធ្វើឲ្យបានមុនពេលបោះឆ្នោតឃុំសង្កាត់នៅពាក់កណ្ដាលឆ្នាំនេះបើប្តឹងក្រោយពីនេះគឺវាគ្មានន័យទេចំពោះគណៈបកគ្រប់គ្រងរដ្ឋាភិបាលនិងលោកសុកអេសានយល់ឃើញថាពាក្យស្លោកបដូរមេឃុំបម
ជំនួយពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិនេះដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអះអាងថារហូតមកទល់នឹងពេលនេះនៅមិនទាន់មានចំណាត់ការលើពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិដូចមេឃុំបំរើប៉ដាក់មេឃុំបំរើរាជក្រុមយុវជនគណៈបកកណ្ដាលអំណាចមួយចំនួនឯណោះវិញបានដាក់ចេញពាក្យស្លោករបស់ខ្លួននិងបានផ្សព្វផ្សាយរួចស្រេចទៅហើយថាមិនព្រមផ្លាស់ប្ដូរពាក្យស្លោកនោះទេឬបដិសេធមិនព្រមផ្លាស់ប្ដូរសារនយោបាយរបស់
ក្រុមប្រឹក្សាអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងចៃអៀងបានបញ្ជាក់ចំហថាមានតែគូចបោទីដែលអាចស្នើសុំឲ្យគណៈបក្សសង្គ្រោះជាតិផ្លាស់ប្តូរពាក្យស្លោកដូរមីឃុំបម្រើបដាក់មីឃុំបម្រើរាជនិបាន แต่ตัวนึงคณะกรรมการชี้ระดับจอมการบอชนาทการปิดไงตีดอกไทยมีเนี่ยมันสมัยนี้บานเรียบจอมถือสนิทสนมุ้ยโดยบ้านจมหอระยะเป็นมุ้ยไงดำใบเอาคณะปัญญโยบายอย่างอ้อได้บานโจ้บัญชีไปกิจจุนสำหรับการบอชนาทกรมประชาคมสังกัดต่อว่านั่งเลือกล้างปีกองพรบคลุนก็จะบอกบานบัญชีหาระหดมุกโต้หนึ่งปีนี้มีนไปกิจจุนประมาณชีประมุ่ยปอนเนี่ยได้เติร์บบ้านประตูสกอตจีบันละอาสันสำหรับการบอชนาทไปกิจจุนเตียงอ้อมบปีดอกปีคณะปัญญโยบายให้คณะปะได้
ដែលមានពេកខភាពច្រើនជាងគេគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលមានពេកជនក្នុងក្រុមខុំសង្កាត់ទាំងអស់បន្ទាប់មកគឺគណៈបកហ៊ុនសែនពេជ្រនិងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកដែលមានពេកជនតិចជាងគេគឺគណៈបកអំណាចខ្មែរនិងគណៈបកជួនជាតិដើមប្រជាធិបតេយ្យកម្ពុជាបញ្ហាដែលគណៈបកជួនប្រទេសគឺបញ្ហាឯកសារនិងបញ្ហាពេលវេលាសូមស្ដាប់ប្រសាសន៍របស់លោកហងពធា ហើយនៅបំបីខែកុម្ភៈក៏ជាបងនឹងប្រកាសបញ្ជីគណៈបញ្ញោបាយនឹងបច្ចុប្បន្នដែរត្រូវឈរឈ្មោះក្នុងការពុតចែងជ្រើសរើសកម្ពុជាកុំសង្កាត់នឹងជាផ្លូវការហើយបាទມັນមានការលុបឈ្មោះទេគឺដល់ពីគណៈបច្ចុប្បន្នចុះបញ្ជីជាផ្លូវការហើយហើយបច្ចុប្បន្នក៏ជាបងប្អូនតែធ្វើការបំផ្លាញរបស់ស្រួលជាមួយគណៈបញ្ញោបាយនឹងនោះដែរលោកមិនទាន់មានឯកសារគ្រប់គ្រាន់ហើយលោកមិនទាន់មានឈ្មោះបញ្ជីតែជាគ្រប់គ្រាន់គ
ហើយផុសពីនោះទៅអាចដោះស្រាយពីរឿងបញ្ជីរបស់បញ្ជនអញ្ចឹងក្រោយខែទី5គឺមិនអាចមានលក្ខណៈស្មីមកដាក់ឈ្មោះអញ្ចឹងខ្ញុំមិនអាចកំណត់បានណាគណៈបច្ចុប្បន្នប៉ុន្មានគឺជាលក្ខណៈបារីងខ្លួនត្រូវការស្វែងរកអត់អាចមានលក្ខណៈផ្សេងក្រៅពីតុពីទេណាចែកនឹងឯងទី3ដល់ឯងទី5គឺជាការបច្ឆេតលក្ខណៈបច្ចុប្បន្នចុះឈ្មោះឲ្យច្បាស់ឲ្យតាន់ហើយផុសពីនោះទៅអាចដោះស្រាយពីរឿងបញ្ជីរបស់បញ្ជនអញ្
ក្រុមស៊ើបសួរនៃសាលាដំបងកុងភ្នំពេញបានបើកសាវនាការបើកការសាស្សួរជាលើកដំបូងលើលោកកឹមសុខអ្នកវិភាគនយោបាយនិងសង្គមពាក់ព័ន្ធនឹងបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាបណ្ដឹងដែលធ្វើឡើងបន្ទាប់ពីលោកកឹមសុខបានធ្លួយមាត់ចោទប្រកាន់រដ្ឋាភិបាលកម្ពុជាថាជាអ្នកនៅពីក្រោយខ្នងនៃការបាញ់សម្លាប់លោកបណ្ឌិតកែមលីលោកកឹមសុខបានរងការចោទប្រកាន់ពាក់ព័ន្ធនឹងបទល្មើសចំនួន 2ទីមួយគឺបទញុ
ដោយសារតែប្រទេសជាខាងកម្ពុជាដូចជាប្រទេសថៃវៀតណាមមីយ៉ាន់ម៉ាឥណ្ឌាជាដើមដែលធ្លាប់តែទិញស្រូវអង្គរពីកម្ពុជាបែរជាលែងទិញទៅវិញដោយសារតែប្រទេសទាំងនោះផលិតស្រូវសល់ពីតម្រូវការផងដែរឆ្លៀតក្នុងឱកាសនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានរិះគន់ទៅលើអ្នកនយោបាយដែលសន្យាជួយដំឡើងថ្លៃអង្គរនិងស្រូវនៅពេលដែលគណៈបកខ្លួនឆ្នេះឆ្នោតការសន្យានេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនច
ទីនេះត្រូវរៀបចំធ្វើឡើងនៅឯវិជ្ជាស្ថានជាតិអប់រំនាថ្ងៃទី11ខែមីនានេះក្រោមប្រធានបទអានដើម្បីភាពសុខដុមនៃជីវិតយើងស្ដាប់ប៉ុនសុផុន អានដើម្បីភាពសុខដុមនៃជីវិតនេះគឺជាប្រធានបទសម្រាប់ទិវាជាតិអំណានឆ្នាំ2017មិនខុសពីឆ្នាំមុនទិវានេះត្រូវបានរៀបចំដោយក្រសួងអប់រំយុវជននិងកីឡាសហការជាមួយនឹងក្រសួងព័ត៌មាននិងក្រសួងវប្បធម៌វិចិត្រសិល្បៈតាមក្រសួងអប់រំយុវជននិងកីឡាធ្វើទៅបន្តែទិវានេះនៅក្នុងមួយឆ្នាំមានតែមួយថ្ងៃក៏ពិតមែនតែវាជាឱកាសដែលអាចជំរុញឲ្យប្រជាជនបណ្ដុះទម្លាប់ស្វែងយល់និងចាប់យកសេចក្តីស្រឡាញ់នៃការអានបានមួយចំណែកដែរ
ថ្ងៃទី2ជាតិអំណរនៅឆ្នាំនេះវិញគឺការប្រកួតប្រជែងការអាននិងស្មូតកំណាបដែលជាកម្មវិធីថ្មីមួយក្រសួងអប់រំទើបតែរៀបចំឡើងជាលើកដំបូងនៅក្នុងឆ្នាំនេះសិស្សានុសិស្សថ្នាក់ទី6និងថ្នាក់ទី9មកពី23រាជធានីខេត្តដែលទទួលបាននូវជ័យលាភី លេខ 1ប្រចាំខេត្តក្រុងនីមួយៗត្រូវឡើងមកប្រកួតប្រជែងយកពានរង្វាន់វគ្គប្រាក់ប្រត់នៅរាជធានីភ្នំពេញបន្តទៀតដើម្បីចម្រាញ់យកលេខ 1 លេខ 2និងលេខ 3ប្រចាំប្រទេស
បន្ថែមពីនេះកម្មវិធីរយៈពេល២ថ្ងៃទី11មិនិនាពីម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចនោះក៏មានការតាំងពិព័រណ៍សិភើស្តង់ថតរូបការធ្វើបទបង្ហាញនិងចែករំលែកពីរបៀបនៃការអានការសរសេរនិងការតែងនិពន្ធផងដែរហើយនៅក្នុងនោះអ្នកចូលរួមកម្មវិធីក៏បានជួបជាមួយនឹងវាគ្មិនល្បីៗដែលអញ្ជើញមកធ្វើបទកថាតេតងទៅនឹងភាពជោគជ័យនៅក្នុងជីវិតតាមរយៈការអានព្រមទាំងកម្មវិធីផ្សេងៗទៀត ដែលឡែកនៅតាមគ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនតាមបណ្ដាម២៥រាជធានីខេត្តក៏មានរៀបចំប្រារព្ធពិធីនេះដែរគឺតែតាមលទ្ធភាពរៀងៗខ្លួនដើម្បីរួមគ្នាអបអរទិវាជាតិអំណានទូទាំងប្រទេស គូជំរាបជូនថាទិវាជាតិអំណានត្រូវបានរៀបចំរដ្ឋាភិបាលចេញអនុក្រឹត្យចុះថ្ងៃទី14ខែកញ្ញាឆ្នាំ2015កំណត់យកថ្ងៃទី11ខែមិនិនាដែលជាថ្ងៃខែឆ្នាំកំណើតរបស់សម្តេចសង្ឃរាជជួនណាតជាថ្ងៃប្រារព្ធកម្មវិធីនេះទិវាជាតិអំណានលើកទី1បានរៀបចំធ្វើឡើងនៅឆ្នាំ2016ក្រោមប្រធានបទបណ្ដុះទម្លាប់អានជំរុញវប្បធម៌អានដែលកាលនោះមានអ្នកចូលរួមចំនួន1850នាក់ យើងសូមផ្ដើមព័ត៌មានអន្តរជាតិនៅព្រឹកថ្ងៃសៅរ៍នេះដោយបន្តនាយកអំពីសំណុំរឿងជាតិកម្មលោកគីមចុងណាមបងប្រុសម្ដាយទីទេររបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននៅក្នុងខណៈដែលអាញាធិបតីម៉ាឡេស៊ីបានប្រកាសបញ្ជាអត្តសញ្ញាណជនរងគ្រោះនៃការលបធ្វើឃាតដោយប្រើថ្នាំបំពុលគីមីនៅឯអាកាសយានដ្ឋានអន្តរជាតិនៃទីក្រុងកូឡាឡាំពួរថាពិតជារូបលោកគីមចុងណាមបងប្រុសម្ដាយទីទេររបស់ប្រមុខរដ្ឋទី1
ដែលបានធ្វើការប្រើប្រាស់អាវុធគីមីVH និងប្រកាសផ្តល់ជំនួយបច្ចេកទេសប្រសិនបើម៉ាឡេស៊ីត្រូវការយើងស្ដាប់អៀងសុកមិញ ក្រុមប្រឹក្សាប្រតិបត្តិនៃអង្គការហាមឃាត់អាវុធគីមីអន្តរជាតិដែលជាម្ចាស់ជ័យលាភិរង្វាន់នូបែលសន្តិភាពឆ្នាំ2013បានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងនៅពេលបានទទួលរបាយការណ៍របស់អាជ្ញាធរម៉ាឡេស៊ីស្ដីអំពីការប្រើប្រាស់អាវុធគីមីដ៏មហាពលវិអ៊ីសជាអាវុធសម្រាប់ប្រហារជីវិតមនុស្សកណ្ដាលអាកាសយានដ្ឋានក្រុងកូឡាឡាំពួរ ជាមួយនឹងសេចក្តីថ្លែងការណ៍ថ្កោលទោសយ៉ាងច្បាស់លាស់រាល់គ្រប់ទម្រង់នៃការប្រើប្រាស់អាវុធគីមីអង្គការបានត្រៀមខ្លួនជាស្រេចនឹងផ្តល់ជំនួយបច្ចេកទេសដល់ម៉ាឡេស៊ីក្នុងការបន្តស៊ើបអង្កេតឃាតកម្មនិងបានបង្ហាញជំហរយ៉ាងជ្រាលជ្រៅរបស់ខ្លួនចង់បាននិងសូមត្រួតពិនិត្យលទ្ធផលផ្លូវការនៅពេលដែលការអង្កេតត្រូវបានបិទបញ្ចប់សព្វគ្រប់ អង្គការហាមឃាត់ការប្រើប្រាស់អាវុធគីមីដែលមានភារកិច្ចបំផ្លាញអាវុធគីមីគ្រប់ប្រភេទនៅលើពិភពលោកធ្លាប់បានធ្វើអត្ថិការកិច្ចបំផ្លាញស្តុកអាវុធគីមីចំនួន 95% គឺចាប់តាំងតែពីអង្គការបានបង្កើតឡើងនៅក្នុងឆ្នាំ1997គីមចុងណាំបងប្រុសម្តាយទីតីរបស់គីមចុងអុនដែលរស់នៅប្រទេសខ្លួននៅឆ្ងាយពីប្រទេសនិងដែលហ៊ានរិះគន់របបកុម្មុយនីស្តកាន់អំណាចបន្តត្រកូលព្យុងយ៉ាងបានស្លាប់នៅថ្ងៃ ទីដើម្បីគុំភៈដោយសារធាតុគីមីពុលវីអ៊ីសដែលជាបំពុលលើមុខដោយស្រ្តីពីរនាក់បើតាមកូរ៉េខាងត្បូងនេះគឺជាផែនការវិប្រហាររៀបចំឡើងដោយព្យុងយ៉ាងឃាតកម្មនេះបានធ្វើឲ្យសម្ពាធការទូតរវាងម៉ាឡេស៊ីនិងកូរ៉េខាងជើងដែលធ្លាប់តែល្អល្អិនពីមុនឡើងតានតឹងម៉ាឡេស៊ីបានបណ្តេញឯកអគ្គរដ្ឋទូតកូរ៉េខាងជើងចេញពីប្រទេសជនជាតិម៉ាឡេស៊ីពីរនាក់ទើបបានចាកចេញរួចពីកូរ៉េខាងជើងបន្ទាប់ពីព្យុងយ៉ាងខាត
ភាពតានតឹងបានចាប់ប៉ោងឡើងខ្លាំងនៅពេលដែលប៉ូលីសម៉ាឡេស៊ីមិនព្រមប្រគល់សាកសពជនរងគ្រោះទៅឲ្យភ្ជុងយ៉ាងតាមសំណើក្រុមហេតផលថាត្រូវធ្វើការវិភាគផ្ទៀងផ្ទាត់អាដេអិនសិនអញ្ញាធមម៉ាឡេស៊ីទៅបានបញ្ជាក់អត្តសញ្ញាណជនរងគ្រោះជាផ្លូវការនៅថ្ងៃសុក្រនេះថាពិតជាគីមជុងណាមយ៉ាងប្រកបតែមិនបានលម្អិតអំពីមធ្យោបាយនៃការផ្ទៀងផ្ទាត់ទេ ចាប់ហើយគ្មានអ្វីគួរឲ្យសង្ស័យទីទេនៃជុកវាសនារបស់មេដឹកនាំកូរ៉េខាងត្បូងលោកស្រីប៉ាខុនហេកាលពីថ្ងៃសុក្រម្សិលមិញនេះតុលាការធម្មនុញ្ញដែលជាស្ថាប័នកម្ពុជារបស់រដ្ឋបានអាកាត់សេចក្តីដោយទម្លាក់លោកស្រីប៉ាខុនហេចេញពីតំណែងប្រធានាធិបតីដោយអ្វីដែលសភាបានអនុម័តកាលពីថ្ងៃទី9ខែធ្នូឆ្នាំ2016អញ្ចឹងដែរសេចក្តីសម្រេចជាឯកសាររបស់ចៅក្រមនិងត្រូវមានសុពលភាពភ្លាមក្លាយជាពលរដ្ឋសាមញ្ញន
ទៅរឿងមិនអាចទៅរួចនោះទេ។ទន្ទឹមគ្នានេះការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីនិងមុនការកំណត់នោះនិងប្រព្រឹត្តទៅនៅរវាងពីរខែខាងមុខទៀតនេះ
យ៉ាងណាមិនតាន់ទៅណាឆ្ងាយពីតំបន់អាស៊ីនៅឡើយទេនៅថ្ងៃសុក្រម្សិលមិញរដ្ឋអាជ្ញាតៃវ៉ាន់បានសម្រេចឃុំខ្លួនឌីសិតចិនម្នាក់ដែលចុះសង្ស័យថាបានលួចយកការសម្ងាត់ឲ្យរដ្ឋាភិបាលទីក្រុងប៉េកាំងដំណឹងនេះបានកើតមាននៅតែមួយថ្ងៃក្រោយពីប្រធានក្រិយាល័យផ្នែកសន្តិសុខជាតិតៃវ៉ាន់បានប្រមានពីការកើនឡើងនៃសកម្មភាពធ្វើចារកម្មរបស់ទីក្រុងប៉េកាំងមកលើកោះតៃវ៉ាន់យើងស្ដាប់ឈៀងបុប្
ដែលបានធ្វើឲ្យទំនាក់ទំនងចិននិងតៃវ៉ាន់ដែលល្អកកលរួចហើយនោះរត់តែធ្លាក់ដណ្ដប់ថែមទៀតនៅថ្ងៃសុក្រមិញរដ្ឋអាជ្ញាតៃវ៉ាន់បានចេញបញ្ជីឲ្យចាប់ឃាត់ខ្លួននិស្សិតចិនម្នាក់ដែលគេសង្ស័យថាបានព្យាយាមរើសបញ្ចូលទិញទឹកចិត្តមន្ត្រីក្រសួងការបរទេសតៃវ៉ាន់ម្នាក់ដើម្បីចង់បានព័ត៌មានសម្ងាត់ពីរដ្ឋាភិបាលតៃវ៉ាន់ តាមកាសែតនៅក្នុងស្រុកតៃវ៉ាន់ជនសង្ស័យជានិស្សិតជនជាតិចិនមកពីខេត្តលាវនីងដែលទៅបានទទួលបរិញ្ញាបត្រនៅសាកលវិទ្យាល័យតៃវ៉ាន់តាមអ្នកនាំពាក្យរបស់រដ្ឋអាជ្ញាតៃវ៉ាន់គេចាប់ឃុំខ្លួននិស្សិតចិនដើម្បីស៊ើបអង្កេតឲ្យដឹងថាតើនិស្សិតចិនមានបានរំលោភច្បាប់សន្តិសុខជាតិតៃវ៉ាន់ដែរឬទេការចាប់ខ្លួននិស្សិតចិននៅក្នុងបទសង្ស័យប្រព្រឹត្តចារកម្មកើតមាននៅក្នុងកាលៈទេសៈដែលតៃវ៉ាន់កំពុងតែ
ដែលបានបញ្ជាក់ថាមានការកើនឡើងនៃសកម្មភាពចារកម្មរបស់ទីក្រុងប៉េកាំងមកលើកោះតៃវ៉ាន់ រដ្ឋអំណាចចិននៅមិនទាន់បានបញ្ចេញប្រតិកម្មយ៉ាងណាពីការចាប់ឃាត់ខ្លួននិស្សិតចិននៅតៃវ៉ាន់នោះទេ សូមបញ្ជាក់ថានេះមិនមែនជាលើកទីមួយទេដែលអាជ្ញាធរតៃវ៉ាន់ចាប់បានមនុស្សដែលយកការពីរដ្ឋតៃវ៉ាន់ឲ្យប្រទេសចិនការពីខែកញ្ញាឆ្នាំមុនតុលាការតៃវ៉ាន់បានកាត់ទោសមន្ត្រីចារកិច្ចតៃវ៉ាន់ម្នាក់ឲ្យជាប់គុកដល់ ចិនដែលចាត់ទុកកោះតៃវ៉ាន់ជាផ្នែកមួយនៃទឹកដីរបស់ខ្លួនបានគំរាមរំលោភហើយថានឹងប្រើមីស៊ីលវាយប្រហារយកកោះតៃវ៉ាន់នៅថ្ងៃណាមួយដែលតៃវ៉ាន់ហ៊ានប្រកាសទាមទារឯករាជ្យយើងមកបញ្ចប់ព័ត៌មានអន្តរជាតិដល់នាយកអំពីទំនាក់ទំនងរវាងទួរគីនិងអង្គការសហប្រជាជាតិនៅថ្ងៃសុក្រម្សិលមិញអង្គការសហប្រជាជាតិបានចុះប្រកាសកងកម្លាំងសន្តិសុខទួរគីចាប់តាំងពីខែកក្កដាឆ្នាំ2015នៅពេលដែលបទឈប់បាញ់ក្នុ
Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianuk nang Kampong Cham 94.5 MHz. នៅថ្ងៃនេះកំពុងស្ដាប់កម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបរាងអន្តរជាតិ AFE ជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងជាបន្តដែលក្នុងនោះរួមមានដំបូងគឺជានីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្ដាហ៍នេះដែលជាការសរុបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗរៀបចំជូនដោយស្រីសុភ័ក្របន្ទាប់មកគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ខ្ញុំសុផលដែលសុផលនៅថ្ងៃនេះបានចោទជ
ជាជនជាតិកូតបានចូលរួមក្នុងការប្រឹងប្រែងដើម្បីកែលម្អប្រព័ន្ធផ្លូវថ្នល់ជាពិសេសការកកស្ទះចរាចរណ៍នៅទីប្រជុំជនច្បារអំពើក្បែរស្ពានព្រះមនីវង្សថ្មី ក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះដែលគួរឲ្យកត់សម្គាល់និងបានកើតឡើងនៅក្នុងប្រតិកម្មកម្ពុជាពេញមួយសប្តាហ៍នេះតទៅនេះសូមស្ដាប់ការរំលឹកឡើងវិញរបស់ស្រីសុភ័ក្រលោកយិតសរិនប្រតិចារខោនខោលហៅលោកតាសដែលបានចំណាយពេលវេលាស្ទើរពេញមួយជីវិតនៅក្នុងសិល្បៈល្ខោនបានទទួលមរណភាពហើយកាលពីយប់ថ្ងៃសៅរ៍ទី4មីនាក្នុងជន្លេយុ
ក្នុងជំនាញយុគ96ឆ្នាំមរណភាពរបស់លោកតាបានធ្វើឲ្យសាធារណជនពិសេសសិល្បករសម្ដែងការសោកស្ដាយជាខ្លាំងចំពោះការបាត់បង់ធនធានមនុស្សដ៏កម្រនៅក្នុងវិស័យសិល្បៈល្ខោនខោលសពិសេសសូមរំលឹកជីវប្រវត្តិខ្លះៗរបស់លោកយុទ្ធសរិនដែលបច្ចុប្បន្នយើងបានចាប់ផ្សាយកាលពីថ្ងៃអាទិត្យសប្ដាហ៍មុនលោកយុទ្ធសរិនឈ្មោះដើមកៅសត្រូវបានគេប្រសិទ្ធនាមថាជាបិតាសាស្ត្រាចារ្យល្ខោនខោលកើតថ្ងៃទី1កក្កដាឆ្នាំ 1965នៅខុំសារិកាកៅស្រុកលីអែមខេត្តកណ្ដាលលោកបានចាប់ជិតស្រឡាញ់និងហាត់ទៀននៅខោនខោលតាំងពីអាយុ7ឆ្នាំនៅសាលាបឋមសិក្សាវត្តស្វាអណ្ដែតនៅស្រុកកំណើតរបស់លោកនៅវ័យ21ឆ្នាំក្រោយពីរៀបអាពាហ៍ពិពាហ៍លោកចាប់ផ្ដើមបោះជំហានចូលកាន់តែខ្លាំងនៅក្នុងវិស័យសិល្បៈល្ខោនខោលពេលនោះហើយដែលលោកតាកៅសត្រូវបានព្រះករុណាព្រះបាទនរោត្តមសីហនុសព្រះទេប្រោសប្រទានឲ្យលោកដង្ហែព្រះអង្គដើម្បីធ្វើព្រះរាជបូជនីយក
ពេលនោះហើយដែលលោកដូចឈ្មោះដើមពីការសមកចសរិនដើម្បីបំផន់ពួកខ្មែរក្រហមលោកត្រូវបានពួកខ្មែរក្រហមចាប់ខ្លួនតែក្រោយមកដោះលែងវិញដោយថាច្រឡំមនុស្សដោយសារលោកចេះធ្វើជាសត្វស្វាចេះលោតក្រុមមេក្រមាំធ្វើឲ្យកម្មាភិបាលខ្មែរក្រហមសើចសប្បាយលោកក៏ត្រូវបានខ្មែរក្រហមយកចិត្តទុកដាក់ឲ្យលោកនឹងគ្រួសារបានហូបចុករុបក្រាន់ដើម្បីទុកឲ្យលោករំសាយម្ដងម្កាលពេលធ្វើមេតិញក្រោយខ្មែរក្រហមដួលរលំលោកបានងាកបន្តអាជី
នៅនាយកដ្ឋានសិល្បៈនិងទស្សនវិជ្ជាភាពនៅក្នុងទីក្រុងភ្នំពេញក្រោយមកនៅឆ្នាំ1908លោកត្រូវបានផ្លាស់ប្តូរមកបង្ហាត់បង្រៀននៅខោនខោលនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈបន្ទាប់ពីចូលនិវត្តន៍ដោយចង់ចែករំលែកចំណេះដឹងរបស់លោកតាជាសរិនបានចំណាយពេលពាក់កណ្ដាលជីវិតរបស់លោកនៅក្នុងសិល្បៈល្ខោនខោលជាបន្តទៀតហើយនៅឆ្នាំ1908លោកក៏ត្រូវបានអញ្ជើញមកបង្រៀននិស្សិតលើឯកទេសល្ខោនខោលបន្ទាប់ម
ដែលមានសុខភាពរបស់លោកចាប់ផ្ដើមទ្រុឌទ្រោមជាខ្លាំងរហូតទទួលមរណភាពនៅថ្ងៃទី5ខែមិនិនាឆ្នាំ2017យ៉ាងណាក៏ដោយលោកតាយុទ្ធសរិនមានសំណូមពរចង់ក្រោយមុនពេលលាចាកលោកថាមួយជីវិតនេះលោកចង់ឃើញល្ខោនខោលដាក់ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកពេលស្លាប់ទៅក៏លោកបាត់ភ្នែកចិត្តដែរសូមជម្រាបជូនថាលោកតាយុទ្ធសរិនហៅតាសជាទូឯកស្វាសក្នុងរឿងរាមកេរ្តិ៍នៃសិល្បៈល្ខោនខោល លោកធ្លាប់បានចូលសម្ដែងក្នុងកម្មវិធីធំៗនៅក្នុងព្រះបរមរាជវាំងនិងអន្តរជាតិជាច្រើនក្នុងបង្រៀនល្ខោនខោលដល់សិស្សជាច្រើនចំនួនតាំងពីឆ្នាំ1960ក្រៅពីការលះបង់របស់លោកពេញមួយជីវិតក្នុងការបង្រៀនលោកក៏បានចងក្រងសៀវភៅអំពីល្ខោនខោលតាំងពីដើមរហូតដល់ចប់នៅរឿងរាមកេរ្តិ៍ដែលមានចំនួនជាង100ភាគក្រៅពីនេះព្រឹទ្ធាចារ្យសរិនក៏បានផលិតចងក្រងរូបក្បាំងមុខតួអង្គល្ខោនខោលផងដែរបានជាង100តួអង្គដែលមានមុខនិងពណ៌ខុស
ដែលបានចេញសេចក្តីថ្លែងការណ៍រួមមួយថ្កោលទោសចំពោះការបដិសេធមិនដោះលែងសកម្មជនសិទ្ធិមនុស្សចំនួន4រូបនិងអគ្គលេខាធិការកោះចុបមួយរូបរួមទាំងការផ្តន្ទាទោសលោកស្រីទេវនីអង្គការសង្គមស៊ីវិលថាអ្វីដែលកំពុងកើតឡើងគឺជាយុទ្ធសាស្ត្ររៀបចំទុកជាមុនដោយអាជ្ញាធរដើម្បីបង្ក្រាបសម្លេងជំទាស់មុនពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អង្គការសង្គមស៊ីវិលទាំងអស់បានស្នើឲ្យរដ្ឋាភិបាលបញ្ឈប់សកម្មភាពនេះហើ
RFI. RFI. Look, the Europe Matrahon sign, capital chant, band lines on track peak and line sank near, Vibrahan, and Tumliesa, លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រមានទៅប្រធានអង្គការសង្គមស៊ីវិលកម្ពុជាម្នាក់កុំឲ្យដើរហួសពីតួនាទីរបស់ខ្លួនបើតាមលោកនាយករដ្ឋមន្ត្រីលោកមិនខឹងនឹងអ្នកដុតភ្លើងនោះទេតែខឹងនឹងអ្នកហួចហៅខ្យល់សូមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបញ្ជាក់យើងបានចាប់ខ្សែការពីថ្ងៃច័ន្ទ មានមួយនោះបើថាធ្វើអិនសេអូឲ្យច្បាស់ជាអិនសេអូណាកុំមកអាយ៉ៃងាយធ្វើអ្នកវិភាគបើមិនខ្ញុំមើលឃើញឃើញនិយាយទៅ5អ្នកនយោបាយគេនិយាយគ្នារឿងអ្នកនយោបាយណៃអិនសេអូកុំមកអាយ៉ៃងាយស្អីសិតតែបកកើតស្អីស្អីណារឿងស្អីណាកុំហើយប្រយ័ត្នគ្មានហើយតោះស្រុកខ្មែរកុំថា
Hãy ta anh thơ, anh về ô anh miễn giấc. Hà ta khó, cục ơi, anh đang dây tức. Hòa nên chú bác kia ơi, cho cục cho chú bác bóng lùi đó. Bởi chân kia bác cao chú bác máu xảy mẹp ta lúc anh. Chân mà nè bác cao anh về ô đó. Bác cao anh ca kia ra thạp đi bác đó. Hồi đó kia chắc thật kia bác ra, chốc luôn anh. Nghĩa từ này, bác đang mệt tốt cả hơi. Lúc anh nít cho ra đoàn à. Chân bác khăn à nét bất lưỡng, khăn à nét hùi hạc sợ. Lúc cầm sốc đại rôn ca phát đăng phát đo tì lúc này dù mà tay hôn sáng, bàn bằng hai mốc chiến lược đồng bóng nơi xa lạ ô tô, ca phì rộng xuyên thay chăn đàm sạp đá, đàm bây sạch đạp sau nạ ca lưu bàn đăng mình sốc chất nâng để ca xâm rạch không khuôn rồi bọt lục. Tôi là ca xa lạ ô tô, bàn xâm rạch đồng có xa crom rồi bọt xa lạ đồng bóng ở đây tình phân bình, ôi bàn to không khuôn lục đồ này. Krong xâm liệu bằng bẹt bó xa lạ tôm, đọc bục mọt tích tích, lục cầm sóc bàn xe rạch bạp krong nhạc sát khả nạ đại bồ lý rôn cơ ba châu khổng làn thá, xôm lục này dựa mặt trái hôn sán, bằng chốc bằng chun mà nút, tự bằng chốc bằng chỗ rút lục nông phân thần ý kia bằng to thịt tử. Lục này đến cầm bông xa nạp ca xa rộng bật tình ca Campuchia bỏ trăm sạp đà. คณะปะประชาชนกัมพูชาบานปรมเมียนดังคณะปะสังกูเชียตการตุลาการขนองการในได้ปะประชังดอทมวยนี้มันพร้อมฟื้นการแก้ดมรักคลำซาเปียสลอกในท่าโดเมคุมบอมราปะดักเมคุมบอมราเรียสำหรับคณะปะการอำนาจเปียสลอกนี้คือเมียนจะรักยุ่งยงบังกอแฮดนั่งประมาณเมืองเงยทุนทงอดอนมันไตรคมสังกัดตู่แดงประเทศลูกศรอีสานแนะนำเปียคณะปะประชาชนกัมพูชาบานปราบประจุบารังอันตรายเชียท่าปะประชาชนกัมพูชาเนื่องดักเปียบันดัง มนกาบอชนาขมกประสันบาปะประชังมันฟื้นกาผลักโดคลำสาปนแต่แนวเปี้ยปะสังกูเชียดอาอังท้าเปี้ยสลาวนี้มันบานสำได้ตะลือเมฆคมระบกคณะปะนโยบายนามวยอยู่ดี ฉบับสตรีปีคณะปัญโยบายเติร์บานดับประกาศอ่อยปราประชิพลังกาห้อยกาปิดไงตีปรำปีมินีนี่บัตรตามปริจกรอมได้ประมุกรอดสตรีลูกสายชมปรับเทียนประสเพียเจ้าหัตถเลขาจมลูกแปรมหักศาสตร์กูจมเรียบท้าปริจกรอมนี้เมียนจมลูนหาสมิตรตเติร์บานรอดสเพียอนุมัติกาปิดไงตีมาเพย์ขายกลมเพะนังประสเพียปีนัดจอบสอบกรุบเลือกกติกาปิดไงตีมาเพย์ประใบขายกลมเพะ การปิดไฮโพสกัมพูชาบานเรียบจอมติเวียสเดรีอันตรายเชียดปรำใบมินีเลือกตีมวยโดยประมวยขนมนุ๊กแตงรอดทาปิบ้าหนึ่งองค์การสังคมสิเวิลบานเรียบจอมติเวียนี้ได้ดอยไหลปีกนี้กรองประเทศอับเซ็งนี้ปนแปะอัตนาในแต่มวยคือโจร่วมเลือกกลุ่มปุ่นน้ำลายสตรายยืนสนับเองกับห้องริกาได้จีการจับไส้ละวิงในขนมติเวียสเดรีอันตรายเชียดปรำใบมินีประมกรอดทาปิบ้าหลุดคนแสนบานอ่างทาสตรายบานโจร่วมกลุ่มวิสัยในขนมสังคมเนี่ยเปิดปัจจุบัน ดาวขมิ้นการเอิงเฮาสตรายตระบาลกาเปียตามเพลชบับในกัมพูชีประมกรัฐพิบัติมันต่ออ่างทาสตรายเจจังขนงในสังคมจิตดาวขนงนุทไลเสวาปลกรรมระบอบกรรมกรเจสตรายขนงวิสัยกัดเดเมียนจำนวนผู้เชี่ยวมนาประเทศมือจำนวนสำหรับโลกนิจรมันเทหุนแสนกายโจรวมระบอบสตรายที่เจจังไหนมุ้ยในโครงการตบสกัดจำนวนเฮาสมบเพียบเย็นเด้อบานโจรวมจำนวนในโครงการอภิวาประเทศจีน จะทำไมเตี้ยประมกรัฐพิบัติบานอัมพิวเนื้ออารมณ์ขณิตุสการอัมเภอหังสาเลสตรายนังกุมารดาวจับตั้งปีปุ่กเกนในกุมารเพียบขนงนุโบราตรายร่วมขณิลกัมปูมาปะทออังสาสมัญจะทาประสาบาลโลกนิจรมันเรหุนแสนทวลานักนงติเวียสนรีอันตรายเชียประมัยมีเนื้อเนียซามหาสรับกับเป็กกราวมปฏินบัตสตรายดังใบซอกซันเดเพียบหนึ่งวัฒนาเพียบ ได้ไล่สำหรับองค์การสังคมสิเวิลบาริจอมตีเวียสนรีอันตรายเชียประมัยมีนี้กล่าวประเทศนับมัดสตรายโจรุ่มในขนมกาสำหรับจัดขนมลูกมีนกาโจรุ่มปีสำนักสตรายมกปีวิสัยกันเดดำนางกระทรวงกิจการรีดำนางสตรายมกปีเสวากรรมสานีเนียได้ปุ่กเก็บบานเลือกลางปีปัญหาประชมหนึ่งการเรืออ่างเงี้ยได้สตรายกำปองจูประเตีย ขนงลูกกุมเงินได้ดำนางสตรายบาริกนจมปัวสักกรรมเพียรการเงินระบาดกระทรวงกิจการนี้ได้เหมือนบานอาเปอร์ชิมวยสตรายได้ไล่เช็ดในขนงอากาศตีเวียสนาดีอันตรายเชียประมัยมิเนียเลือกตีวิมรอยประมูลนี้ได้เนี่ยใส่เจาะสุเพียประเทศมิจฉาเมืองรัสเซียมดูการบุเชียสนาเอาเมียนสักกรรมเพียรดอกคลาฮันดำใบถึงนี้เอาเมียนสมเพียรเดินเด้อนึ่งบังชบเนืองเปืองซาได้ใจเย็นเด้อกรุบตุ่มรงแตงอ เนี่ยใส่เจาะสุเพียบกบาลเลือกโซซาเนวิเรียเพียคลาฮันระบาดสกามจนเจียสตรายได้ประชมหนึ่งการดัดตุ้นได้ซาตการเงินระบาดล้วนในขนงการก้มตรอสระบาดเนี่ยดัดเต้รูมินอัสไรลมอนีเนี่ยใส่เตวานีได้กำปองไต่จอบคมในปนตุนิกี บรรทายเปลือนิตเนี่ยใส่เจาะสุเพียบกับสังกอธากรณีรุมลูกบำเพ็ญเพลเพลเลือสตรายหนึ่งเนรีนาตาวันตอการล้างได้จีเรย์เรย์จนนายดอลมันตรบาลปรังเตียตัว
ជាស្ដែងមរណភាពរបស់អ្នកស្រីប៉ែនសុគន្ធានៅពេលថ្មីថ្មីនេះដែលបានຕົកឲ្យករហូតលឹងទឹកស្លាប់នៅក្នុងទន្លេនៅរាជធានីភ្នំពេញដែលបង្ហាញឲ្យឃើញពីការមិនអើពើដែលគួរឲ្យសោកស្ដាយចំពោះសិទ្ធិរបស់ស្ត្រីលោកអ្នកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ មេឃុំចៅសង្កាត់ជាង200នៅខេត្តផ្សេងគ្នាចំនួន4កាលពីខែទី9មីនាបានចេញញត្តិកោទោសគណៈបកសង្គ្រោះជាតិចំពោះការចេញគោលនយោបាយចោទប្រកាន់មេឃុំចៅសង្កាត់ទាំងអស់ថាបំរើបកមេឃុំចៅសង្កាត់បកប្រជាជនកម្ពុជាទាំងនោះគឺមកពីខេត្តកំពង់ស្ពឺក្រចេះព្រះវិហារកំពង់ចាមនិងរាជធានីភ្នំពេញជាដើមញត្តិទាំងនោះបានចាត់ទុកថាសារនយោបាយរបស់បកសង្គ្រោះជាតិមានចរិតដ៏អាក្រក់និងមានចេតនាចង់បំផ្លាញចំពោះវិរៈភាពរបស់មេ ឃុំចៅសង្កាត់ដែលកំពុងបំរើប្រជាពលរដ្ឋនិងជាការប្រមាថឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានបោះឆ្នោតជូនមេឃុំចៅសង្កាត់និងក្រុមប្រឹក្សាឃុំសង្កាត់តាមរយៈគណៈបកនយោបាយយ៉ាងណាក៏ដោយគណៈបកសង្គ្រោះជាតិបានបដិសេធចំពោះការថ្កោលទោសនេះហើយចាត់ទុកថាពាក្យស្លោករបស់គណៈបកគ្មានអ្វីខុសឆ្គងនោះទេឆ្នាំទី3នៃនីតិកាលទី5របស់រាជរដ្ឋាភិបាលកម្ពុជាសម្រេចបានគោលនយោបាយចំនួន6ប៉ុណ្ណោះក្នុងចំណោមគោលនយោបាយដ
ដែលរួមមានកំណើនសេដ្ឋកិច្ចនយោបាយចំនួន3ផ្សេងទៀតឬរដ្ឋាភិបាលអនុវត្តដែរតែមិនអាចសម្រេចបានឬសម្រេចបានតិចតួចបើធៀបនឹងការសន្យារបស់ខ្លួននេះបើតាមរបាយការណ៍នៃការឃ្លាំមើលនិងការផ្ដល់ពិន្ទុលើលទ្ធផលនៃការអនុវត្តគោលនយោបាយរបស់រដ្ឋាភិបាលនីតិការទី5ឆ្នាំទី3តាមរចនាជូនព័ត៌មាននេះឡើងវិញ នយោបាយចំនួន6ដែលរដ្ឋាភិបាលសម្រេចបានរួមមានកំណើនសេដ្ឋកិច្ច7.7%ក្នុងមួយឆ្នាំការកាត់បន្ថយភាពក្រីក្រមួយភាគរយក្នុងមួយឆ្នាំការបញ្ឈប់ការផ្តល់សម្បត្តិដីសេដ្ឋកិច្ចការកសាងគោលនយោបាយជាតិស្តីពីលំនៅឋានការរៀបចំគោលនយោបាយដឹកជញ្ជូនទីក្រុងនិងការបង្កើតគោលនយោបាយស្តីពីមុខរបរនិងការងារចំណែកគោលនយោបាយចំនួន7ដែលរដ្ឋាភិបាលអនុវត្តបានខ្លះនិងសម្រេចបានខ្លះមានដូចជាការនាំអង្គរចេញបាន 1,000,000 តោនការរក្សាផ្ទៃនៃសារទឹកស្អាតការពង្រីកការផ្គត់ផ្គង់អគ្គិសនីពីបណ្ដាញជាតិរហូតដល់ភូមិគោលដៅចំនួនទេសចរក្រៅប្រទេសឆ្នាំ2018និងការបន្តកសាងអនុវិទ្យាល័យឲ្យបានគ្រប់ឃុំចំណែកគោលនយោបាយចំនួន3ដែលរដ្ឋាភិបាលអនុវត្តតែមិនអាចសម្រេចបានឬសម្រេចបានតិចតួចនោះគឺការរក្សាផ្ទៃដីដែលគ្របដណ្ដប់ដោយព្រៃឈើការកែលម្អផ្លូវលំចំណបត្តិពី300ទៅ400គីឡូម៉ែត្រក្នុងមួយ ឆ្នាំនិងការដាក់ឲ្យដំណើរការរបស់ប្រាក់សោធននិវត្តន៍សម្រាប់កម្មករនិយោជិតក្នុងវិស័យឯកជននេះបើតាមរបាយការណ៍របស់អង្គការ Khmer ក្រៅពីនេះរបាយការណ៍ដដាលក៏បានផ្ដល់ពិន្ទុផងដែរសម្រាប់ឆ្នាំទី3ទៅលើគោលនយោបាយដែលមិនមានសូចនាករច្បាស់លាស់ដោយមានប្រជាពលរដ្ឋចំនួនជាង 400 នាក់នៃ 14 ខេត្តរាជធានីចូលរួមផ្ដល់ពិន្ទុក្នុងនោះពលរដ្ឋប្រមាណ 19% ពេញចិត្ត 62% ពេញចិត្តខ្លះនិង 19% ទៀតមិនពេញចិត្ត លើលទ្ធផលនៃការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងវិស័យចំនួន 4 ទី 1 វិស័យការពារជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈពលរដ្ឋចំនួន18%ពេញចិត្ត 60% ពេញចិត្តខ្លះនិង 21% ទៀតមិនពេញចិត្តទី 2 វិស័យការអភិវឌ្ឍសេដ្ឋកិច្ចពលរដ្ឋ 19% ពេញចិត្ត 63% ពេញចិត្តខ្លះនិង 22% មិនពេញចិត្តទី 3 វិស័យអប់រំសុខាភិបាលការងារវប្បធម៌និងសង្គមគិច្ចត្រូវចិត្ត ពលរដ្ឋចំនួន 20% 63% ទៀតពេញចិត្តខ្លះនិង 15% មិនពេញចិត្តបើតាមរបាយការណ៍របស់អង្គការ Khmer វិស័យទី 4 គឺជាវិស័យដែលពលរដ្ឋមិនពេញចិត្តច្រើនជាងគេនោះគឺវិស័យពង្រឹងរដ្ឋបាលសាធារណៈវិមជ្ឈការនិងវិសហមជ្ឈការការពង្រឹងផ្នែកច្បាប់ប្រព័ន្ធយុត្តិធម៌និងការប្រឆាំងអំពើពុករលួយមានពលរដ្ឋ 22% មិនពេញចិត្តខណៈ60%ទៀតពេញចិត្តខ្លះក្នុងចំណោមអ្នកផ្ដល់ពិន្ទុទាំងអស់មានតែចំនួន 17% ប៉ុណ្ណោះដែលពេញចិត្តការអនុវត្តរបស់រដ្ឋាភិបាលនៅក្នុងវិស័យនេះលោកនាងកំពុងស្ដាប់ការសរុបព្រឹត្តិការណ៍កម្ពុជាប្រចាំសប្ដាហ៍ RFI
នៅឆ្នាំ2017នេះកម្ពុជាសល់ស្រូវប្រមាណជាង 5 លានតោនដែលពិបាកនៅក្នុងការនាំចេញនេះគឺជាការទទួលស្គាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងឱកាសអញ្ជើញបញ្ចុះខាន់ស៊ីម៉ានៅវត្តសេរីសាគរខេត្តព្រៃវែងកាលពីព្រឹកថ្ងៃទី12មីនាបើតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមូលហេតុដែលធ្វើឲ្យសល់ស្រូវពិបាកនាំចេញគឺដោយសារតែប្រទេសជិតខាងកម្ពុជាដូចជាថៃវៀតណាមមីយ៉ាន់ម៉ាឥណ្ឌាជាដើមដែលធ្លាប
ដែលបានជួយដំឡើងថ្លៃអង្គរនឹងស្រូវនៅពេលដែលគណៈបករបស់ខ្លួនឆ្នះឆ្នោតការសន្យានេះត្រូវបានលោកហ៊ុនសែនចាត់ទុកថាជារឿងដែលមិនអាចធ្វើទៅរួច កម្មវិធីនេះសហការឧបត្ថម្ភដោយអសុទ្ធគីណាលគីណាលមួយសម្រាប់ការជាចុកចាប់មួយគីណាលហ្វុលសម្រាប់បំបត្តិការជាចុកចាប់ដល់កន្ត្រាក់ដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូនពិជាស្ថានអន្តរជាតិអាមេរិកអេអាយអៃបានដោះបណ្ដាថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតជួយជំរុញវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2017នេះតទៅ សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគំនិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ការទទួលរៀបចំព្រឹត្តិការណ៍កីឡាស៊ីហ្គេមជាលើកដំបូងរបស់ប្រទេសកម្ពុជានៅឆ្នាំ2028ពេលវេលានៅវ័យក្រុមបាលដែលពេលវេលានេះបង្កលក្ខណៈដល់អត្តពលិកនិងអ្នកបច្ចេកទេសកីឡាខ្មែរអាចត្រៀមខ្លួនបានគ្រប់គ្រាន់ក៏ប៉ុន្តែបើមិនមានកម្លាំងទ្រទ្រង់ច្បាស់លាស់ជាពិសេសចលនាឲ្យមានការចូលរួមពីសំណាក់វិស័យឯកជននោះការត្រៀមរបស់ប្រទេសកម្ពុជានឹងមិនទទួលបានលទ្ធផលជាផ្លែផ្កានោះទេកាលពីចុងឆ្នាំកន្លងទ
ជួយជំរុញកីឡាខ្មែរឲ្យមានសន្ទុះទៅមុខត្រៀមខ្លួនធ្វើជាម្ចាស់ផ្ទះរៀបចំកីឡាថ្នាក់តំបន់មួយនេះតើតនេះសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់ខ្ញុំសុផលកាលពីទសវត្សឆ្នាំ80កាលសិបនិងទសវត្សឆ្នាំ2000ប្រភេទកីឡាខ្មែរមួយចំនួនត្រូវគេមើលឃើញថាបានដើរទៅមុខគឹមគឹមខ្លះនៅត្រឹងនិងប្រភេទកីឡាខ្លះទៀតដើរថយក្រោយក៏មានកម្ពុជាតែងឈ្ងោកមុខមិនហ៊ានទទួលយកភារកិច្ចជាម្ចាស់ផ
ក៏ប៉ុន្តែបន្ទាប់ពីការតាំងចិត្តទទួលយកជាលើកដំបូងការរៀបចំកីឡាស៊ីហ្គេមឆ្នាំ2028កម្ពុជាក៏បាននាំគ្នាគិតគូរពីកីឡាឡើងវិញការចូលរួមពីវិស័យឯកជនត្រូវអ្នកជំនាញកីឡាគិតថាមានភាពចាំបាច់លោកប៉ាន់ចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជា ក្នុងគោលនយោបាយរបស់កីឡាអន្តរជាតិជាទូទៅគឺធម្មនុញ្ញរបស់អូឡាំពិកអន្តរជាតិគេបានចែងថាចលនាអូឡាំពិករួមបានក៏ដោយសារតែការចូលរួមសហការពីដៃគូហើយដៃគូរបស់ចលនាអូឡាំពិកគឺមានរដ្ឋាភិបាលនិងមានវិស័យឯកជនជាចលករពីធំដែលទ្រទ្រង់ឲ្យចលនាកីឡានៅលើពិភពលោកនឹងវារស់រានមានជីវិតចឹងវាធ្វើកម្មភាពបានល្អនឹងជោគជ័យ លោកមៃតុលាអគ្គលេខាធិការនឹងជាអ្នកនាំពាក្យសហព័ន្ធកីឡាបាល់ទាត់កម្ពុជាលើកយកបាល់ទាត់ជាឧទាហរណ៍ជាការចាំបាច់ណាស់បើចាំបាច់មែនទែនបើអានឹងខ្ញុំនិយាយនៅក្នុងគេហៅបាល់ទាត់ដែលខ្ញុំនៅទីនេះដឹងច្រើនណាគឺបច្ចុប្បន្នស្រាប់ហើយគឺយើងគេហៅថាវិការរបស់កម្មវិធីការងាររបស់យើងអីទាំងអស់ហ្នឹងទាំងបន្តដំណើរទៅទៀតនោះហ្នឹងគឺនិយាយទៅសឹងតែ50%ដែលបានមកពីនៅប្រថុំស្ពនសឺហ្នឹងណាបាទអញ្ចឹ
dương mới mất từ bây giờ tiền không từ khổ lô và tiền để miên lui trang nhà cái đó có cái thời ca cái hai sponsor hay còn sponsor có quạt thời ca cái hai tháng là mấy chùa rúm chỉ mỗi nâng các mà đi chơi lá này vì phù hợp nâng cứ ăn này tầm khăn cái lá cứ cái hai việc bầm ra để họ bị giàu chỉ biết chuyện đi sang vào thành công chẳng thứ à quân được phía bờ bọc cái lá nâng là về thôi ao chừng nâng đào cá sập sai đào cá lưới cầm tua tầm lái rồi bỏ nè ở bát thắm hay nâng lưới bát thắm bỏ quạt លោកនាងរ៉ាវុធប្រធានសមាគមអៃគីដូកម្ពុជានិងជាគ្រូបង្វឹកជាង20ឆ្នាំមកហើយនោះឲ្យដឹងថាមួយយើងត្រូវការថ្នាក់ដឹកនាំពីវនីយ
ជួយមុខមាត់កម្ពុជាលើកមុខមាត់ក្នុងជាតិអញ្ចឹងពេលវេលាដល់អ្នកដែលមានធនធានហើយអត់ស្មានជួយហើយគាត់ចូលរួមដើម្បីឧបត្ថម្ភតាមកម្លាំងកុំឲ្យឃើញថាស្រាបៀរណាយើងឃើញស្រាប់ហើយណាទៅដល់ហើយយើងឃើញថាស្រាបៀរយើងឃើញថាអ្នកដែលផលិតផលដែលគ្រឿងសម្បត្តិគ្រឿងអីនេះគាត់ជួយអញ្ចឹងអាក្រុមហ៊ុនផ្សេងៗទៀតល្អៗមកកណ្ដោទិញនៅស្រុកយើងហ្នឹងព្រោះអីយើងមិនអាចទៅថាវិការរត់ទាំងស្រុងនេះហើយនៅស្រុ
ียงรถทับิบาลหนึ่งไอกิจจนตัวกีฬาต้องออกแต่งรถเพลกีฬาแต่งกรรมเพลกีฬาแต่งการอาภิวัตกีฬามันอาจออกเมียนกาความโตรที่รถทับิบาลหนึ่งมันอาจออกเมียนกาความโตรที่วิสัยไอกิจจนเดท้ายมันเจียนในขนงนั่งเกี่ยวอาลูกวัดในโกลกาฟอร์พีฟอร์พีนั่นคือเมียนทับลิกตอนในทางรถเมียนไพรเวทเมียนทางใช้ไอกิจจนเจ้าร่วมเมียนผิดพอเมียนผิดเจ้าจนเจ้าร่วมเรียกให้เมียนเมียนโปรโมชั่นเมียนการเรียกจำมาอ่านออกน้องคงฟอกผิดนั่งที่ตอนในข่าวเมียนแกะฉาบประบัดการเมียนในขนมปลุกมาจะท่านมันไก่ลาน้องเดี๋ยวที่จำรานกับพวกไก่ลาเวียเจียวิสัยมวยได้เจียวิสัยสังคมวิสัยตัวตนสังคมนั่งวิสัยอาภิวัตสังคมเรียนแมนเจียวิสัยได้แต่หลายนามมวยเด็กจิกาปัตกาอุปถัมภ์ดอลกีฬาหรือสปอนเซอร์สำหรับปริบทโปรตีกองบิจิเตอร์เปิงไอเตลเลกาจุมรุ่งปีธนาดักนอมจีบอดปีเซาเนี่ยปัจจัยกระเตมันเมียนสมัติเพียบเตะเตียงเนี่ยอุปถัมภ์เตนิบตามลุมนางระบทยี่ปีสปอนเซอร์นั่นคือต่อตรังกาประธานเทียบไปปันไทตอนจะเจนปีชนะดักน้อมเบอร์สมัติเพียบเนี่ยปัจจัยที่อัดอันที่วันเดียวอัดอันสวัสดิ์นิโรบางทุกตัวได้ปัจจัยอย่างนั้นไอ้สปอนเซอร์กี่มือเยอะเนี่ยดักน้อมเลยไอ้ต้องเยอะเป๊ะกว่าจุ่มนกจัดกว่าเบิร์กแลนด์ผลงานอย่างคืนจะเละทาการเงี้ยเยอะมีแผ่นตาไอ้ปานรออย่างไม่ยังไม่ชนะทีมวยเยอะเช่นกับรัตนายืนกรุงเยอะกับรัตนากับรัตนาจังสปอนเซอร์คลาสគេក៏ត្រូវការសើចពីយើងត្រូវការព័ត៌មានពីខាងយើងនឹងច្បាស់លាស់ដែរមិនមែនថាចាំបាច់ទៅផ្សព្វផ្សាយទេប៉ុន្តែត្រូវមានផែនការឲ្យច្បាស់លាស់ហើយនឹងមានសកម្មភាពច្បាស់លាស់ហើយដែលបង្ហាញគេឲ្យគេជំនឿទុកចិត្តដែរបើយើងទៅទេយើងទៅហៅគេព្រមក៏ការអ្នកវិจัยទេណាត្រូវប្រឹងប្រែងកសាងស្នាដៃដែរបាទលោកម៉ៃតូឡាទទួលស្គាល់ដែរថាជាសមាជិកផ្ទាល់ដោយសារគេហៅថាសភាពការស្ថានភាពនយោបាយសុខភាពរបស់យើងទាំងការទាំងនយោបាយទាំងប្រទេសជាតិទាំងអីហ្នឹងអាហ្នឹងជាការពិតគឺអ្នកឧបត្ថម្ភគ្រប់គ្រងគឺយើងមិនសូវសបោទេណាជាពិសេសគណៈមិនសូវមានអ្នកដែលគេមករូស៊ីមកធ្វើការចូលរួមគេហៅថាការអភិវឌ្ឍប្រទេសស្រីហ្នឹងអាហ្នឹងគឺមានន័យថាក៏យើងខ្វះខាតនៅអ្នកឧបត្ថម្ភគ្រប់គ្រងដែរហើយយើងជឿថាឥឡូវនេះវាដោយសារស្ថានភាពប្រទេសកាន់តែមានភាពគេហៅជាលឿនផងហើយប្រតិភពហើយការដឡផងការយល់ដឹងរបស់យុវជនរបស់សង្គមការតែខ្ពស់ដូចអញ្ចឹងទៅអាហ្នឹងវាដើរទៅស្របគ្នាបាទលោកវត្តចម្រើនបន្ថែមថាឆន្ទៈចាំបាច់ក្នុងការជួយជំរុញដល់វិស័យកីឡាដែលកម្ពុជាមិនធ្លាប់មានកន្លងមកពេលនេះមានអស់ហើយជាហេតុនាំឲ្យលោកមិនពិបាកឈានទៅធ្វើសេចក្តីសន្និដ្ឋានពីក្តីសង្ឃឹមថាមានការប្រែប្រួលមុខមាត់ថ្មីរបស់កីឡាកម្ពុជានាពេលអនាគតធម្មតាការកំណត់គោលដៅគឺត្រូវការឆន្ទៈទាំងអស់គ្នាហើយឥឡូវនេះឆន្ទៈនយោបាយឆន្ទៈរដ្ឋាភិបាលបានផ្តល់ជូនយ៉ាងកក់ក្តៅចំពោះអ្នកជំនាញត្រូវថាបាននូវភាពជំនាញកីឡាដែលត្រូវអភិវឌ្ឍហើយអញ្ចឹងយើងឃើញថាចំណុចប្រឈមទាំងឡាយឧបសគ្គទាំងឡាយមានយ៉ាងណាក៏ដោយក៏ត្រូវតែពុះវាចំពោះទៅរកជោគជ័យនិងជាស្ដីសង្ឃឹមថាយើងស្វែងរកជោគជ័យបានក្នុងឆ្នាំ2023តែជាគេដំណើរទៅកទេមរតកសម្រាប់ប្រវត្តិសាស្ត្រជាតិរបស់យើងទៅរាប់រយរាប់ពាន់ឆ្នាំទៅមុខទៀតលោកវត្តចម្រើនបន្ថែមយើងឃើញមានចំណុច3ដែលយើងកំពុងតែធ្វើហើយចំណុច3ហ្នឹងមានតែចំណុចមួយទេដែលមានក្តីបារម្ភខ្លាំងជាងគេចំណុចទី
มวยให้ทางการสมควรคือภายในทางบางเมียนทางการบางเมียนโดยเมียนนักเรียนกลุ่มก้อนก่อสร้างประจำบ้านรถไฟบัพปิเศร้าน้องการเรียบจำเกมนั้นจะเปลี่ยนในการเรียบจำเชี่ยมจากเสียนั่นเกิดช่วยอะไรก็ได้ช่วยครับบางเมียนสลับเตะจึงให้การสมบัติบ้านแต่จำนวนจีไปในจำนวนสำคัญอย่างนี้จะมาตัดเพียบว่าเวลาก็เวลาการเมียนนั่นบ้านตัวบ้านการก่อสร้างบ้านน้องการช่วยเอาเงินคนมาเพียบ ให้เพียรทัดในขนมไปหาทางมือมันตอนเคยยังปีคนเพียรประกอบในหลังมีจังไห้บานเจ็บเบียร์หลังนี้แต่จมรอยเงินกากรมตรอยทางนั้นไปเอาจ่าบัตรทัดนั้นไปเอาคนเพียรนุ่งสมัติเพียรบอกเวลาก็มาตามในบ่อยยิ่งแต่ตอนฉน้ำนั้นเมียนจะตามในปวดหลังเมียนตามมาเพียรเลยแต่ติดจิตการลูกนางระบุก็มันเจียดได้ท่าเนี่ยอุปถัมภ์สมัยนี้มันซอดโดยเลือกมนตรีที่วิสัยเอกชนก็ปัญไตประเพณ์กีฬา คลาสสามกีติขนงก็จีจมน้อยได้เพื่อเอาจกซอยได้เนี่ยได้โจรวมนั่งกราบีรัฐบาลเตียวนิ้วนั่งโจชราเนื้อติ้งเนี่ยปนเอาไว้เด็กย้ำชับอารามจ่าอารามเจ้าอารามกลางทางปอนคลาเมียนเนี่ยโจรวมนั่งมันคลาสเลยตัวเองเนี่ยการสามกีขี้เนี้ยมันตอนละอ่อนเป็นตระกาศศาสนาขี้เนี้ยตระกาศใบใจกีรกัดขี้เนี้ยจังยิ่งท่าเกลอ มันติดเตอร์ยืมมันออมติดเตอร์รวมคือแล้วนะก็มอยล์ออมแต่ไอ้ไอ้ใช้ตอนแต่ไอ้มันเธอกาบานไอ้ใช้ใช้ใช้บนเนี่ยคลาสเกี่ยวช่วยทำไปโอเคเดี๋ยวมันแม่นยังจังบานจังเลยยังจังบานไอ้กำลังรวมยังจังที่เราสะปอนคลาสควาสปอนเซอร์นะสะปอนคลาสเรียนสปอนเซอร์ปีไปยังไงแต่ดังนี้เธอทำใครจังโลตามันเนี่ยเช่นมุกเรียนคลังที่มันเนี่ยเตี้ยอังจับดูจิตแบบอีกาจังยัง ลูกไม่ตกละบรรทัยมันจังเดี๋ยวปัจจุบันวุ้ยยิงทายยิงรีจิมรานไปยิงเพื่อกรุ่นยิงการปิดตามสามบนปัดสามบนปัดหลังยิงในทายยิงน่าจะมุกหลอดนะตาจะมุกบ้านหลอดตาเนี่ยจะทำเท่าไรอากาศใต้ประเทศกิจการประเทศใดในกลายไปยิงนึงก็คิดตาเลือดได้ให้ดูยิงนั่งคาให้ทายกาเศรษฐกิจก่อเกิดนึงก็เบียร์ฟูบ้านจึงได้ยิงประชาจำบัดนะสำหรับการเตรียมรีจอมไปต่อซีเกมส์นำที่ปอนด์ไทยไปนึงบ่าคือเมียนกา จูรูมต่อจากบ้านก็ให้เป็นนายเป็นเชิงปีที่จะทำที่บ้านให้จิตวิเศษคือเนี่ยเอาไปทำคอนโทรลต่างๆแต่ก่อนจูรูมจมูกยื่นอันนั้นบ้านยื่นเมียนคำฉลาดปีที่ไปจิตเมียนอันนั้นเวียดไปยิมเย่ไปตะโบงยังไปตะโบนเชิงนะรู้บัฟเฟนจีก่อนจังโรซีตะตัวเปลี่ยนแต่มันจำนวนในขนมประเทศกัมพูชีต่อก่อนต่างหางทางก่อนคอนโทรต่อสมคุมต่อเวลาต่ออะไรเช่นอันนั้นเวียดไปตาต่อขี้ไป ประเทศปรตได้เจียนเนี่ยประกอบระบอโรคซีเนื้อขบายสเปียนแปรมณีวงทำไมตามบรรดาพลเชียดเหล็กมุ้ยบานต้นไอจมพวกกาโกสเตจราจอสเตอร์แต่รถไงเนื้อเลือดสเปียนนี่เมียนปวดคลาบบานจัดตุกาสเตจราจอคือจีเรื่องธรรมดาเตอร์ไฮปูกอดบานเลือดหลังทากาโกสเตนี้เพื่อเอาปะป่วนดอกกาโรคซีจุ่นดูนังคาเปเบลิเจดามกราบนี้ประเทศปรตเนื้อขบายสเปียนแปรมณีวงก็บานอัมพิวเนียวเอาอัญญาโทช่วยสมรู้จราจอนังรีบจอม สำหรับถนนบรรทายมทีนกลายปีการสถาปนาพลอยจิตเล็กมวยจับสับกรุบนี่คือจีประเทศนบัตในบอบโยการบอซึ่งพิเรศสมจิตสนับ คือจีสำเร็จจราจรอย่างบ่มีนักในลิสเปียนมณีวงไม้รถยนต์มอเตอร์ไซค์กับปุ่งตายประจิตที่ลาลิสเปียนนำไปฉลองต่อการตายมาคาเทียบในทะเลบาซ่าตามโกดายเรียงเรียงดุนการก่อเสียอันมหานิมันแมนกะลางตายในลิสเปียนแปลงมณีวงมุเตคนตายตีกันลายเซียเทียบนองริจิตรงเป็นก่อชีกันลายก่อเสียจราจรมีนลุกไงได้ ประจิปรวัตหนึ่งเนี่ยเพื่อดำนาตามเพลสเตจราจอแต่งนุบ้านจับตกทากาเกาะเตจราจอในน่องริจิมตรงเป็นคือจีเรื่องธรรมดาแต่ไทย อังกฤษมาโตเนกบาดดอกเลมวยแผนกสำลังมือช่วยมือสามดำใบดอกหิ้วนุคือจีเนอรุตมาโตลุกเนกนองดำบานชมาอัมเปิลออริยาเฟลจัดดับดำใบชนะหมอกหายลูกสระอายุ63ปีชนะบานก็สมควรท่ากาเกาะเสียจราจรนองตรงตรงเป็นหรือดำบานชมาอัมเปิลดาจีกันไล่ประกอบระบอระบบลุงนี้คือคลายเตจีเรื่องธรรมดาเตอร์ไฮสำหรับลูกเนื่องมนุษย์มือจีเนอร์
Vì ở miền Nam mấy cái này cái tay tôi chẳng. Chúng mình đi tham gia xem nó không có gì đi công bình nhất. Dù dũng phương ở đây chỉ nên là chỉ cho tam phơi nước bên là rõ thay dự rưỡng phòng đá. Chúng mình đi phòng đá rồi là cho dân về đi chậm ràng lãng hay làn mà tôi chạy lãng. ផ្លូវយើងធ្វើមិនទាន់អានឹងមិនទេចឹងបាទទោះបីជាការកកស្ទះចរាចរណ៍គឺជារឿងដែលមនុស្សភាគច្រើនមិនចង់ជួបប្រទេសក៏ដោយប៉ុន្តែសម្រាប់លោកសារ៉ាប់ដែលមានរបរជាអ្នករត់ម៉ូតូលោកនេះវិញបានបញ្ជាក់ថារាល់ពេលកកស្ទះចរាចរណ៍ម្ដងម្ដងគឺលោកមានឱកាសរកញៀវបានច្រើនជាងពេលធម្មតាជាអ្នកបកប្រកបរត់ម៉ូតូទុកតើវាធ្វើឲ្យប៉ះពាល់អីខ្លះដល់លោកតើខ្ញុំមិនអាចនិយាយប៉ះពាល់អីទេនឹងធម្មតាមិនបានជាមិនប
ลูกสนามบันทานท่าดำใบกับบันทอยกากเกาะสเตจราจอกนองริทิตุกเป็นลูกสนาเอาเมียนกาบังกาจบับมวยหรือกระดมวยได้เหมือนอันหนึ่งยาเอาเมียนมนุษย์มันเนี้ยจีนหยุดยนต์มวยพูดคือกลัวตาเมียนมนุษย์ปีปีเนี้ยลางเต้ตืบอาจีหยุดยนต์มวยบานแต่เมียนลานนั้นกลัวตาอาเมียนโยดอนได้อาจจะบับมวยท่าห้ามบับเนี้ยไอ้กลัวตอนไงเพื่อจะเนี้ยติดที่จะเทกับลมน้ำสัตว์ลานจีบเนี้ยไอ้เพื่อจะบัดสันจะท่ามาลานเอาเมียนปีเนี้ยจำเอาใจเนี้ยนี่ใครจะไล
ការធ្វើបាត់ដាក់ឲ្យដំណើរការផ្លូវមួយខ្សែដើម្បីជួយចរាចរក្នុងតំបន់ច្បារអំពើហើយផ្លូវវត្តប្រជុំវងនិងបាត់ឲ្យដំណើរការនៅថ្ងៃទី 13 មីនានឹងចប់ផ្លូវជាប់របងវិទ្យាល័យច្បារអំពើបាត់ឲ្យដំណើរការនៅថ្ងៃទី 14 មីនាចប់ផ្លូវទាំងបីនេះកន្លងមកឆ្លងត្រូវបានបិទលែងឲ្យធ្វើដំណើរឆ្លងកាត់ដើម្បីសម្រួលឲ្យការដ្ឋានសាងសង់ផ្លូវជាតិលេខ 1 ដំណើរការឡើងវិញអាជ្ញាធរសង្កឹមថានឹងអាចចំណោះចរាចរណ៍នៅតំបន់ច្បារអំពើដែលកកស្ទះយ៉ាងខ្លាំងបានសូមជម្រាបជូនថាចាប់តាំងពីចុងខែមករារហូតមកដល់ពេលនេះការដ្ឋានសាងសង់កំណត់ផ្លូវជាតិលេខ 1បានរំកិលមកដល់ចំណុចទីប្រជុំជនច្បារអំពើដែលជាចំណុចដែលមានការកកស្ទះចរាចរណ៍ខ្លាំងស្ទើរតែគ្រប់ពេល មិនឆ្ងាយប៉ុន្មានពីគុលស្ពានមនីវងខ្ញុំក៏បានជួបស្រីម្នាក់ទៀតដែលគាត់ជាអ្នកមានរបរបដូរប្រាក់គាត់សុំមិនមិនចេញឈ្មោះហើយគាត់បានប្រាប់ខ្ញុំថាការប្រកបរបររកស៊ីរបស់គាត់ត្រូវបានខកខានមួយរយៈដោយសារតែមិនសូវមានអតិថិជនចេញចូលព្រោះតែមានការកកស្ទះចរាចរណ៍ពេលខ្លះលោកស្រីត្រូវដើរពីផ្ទះឆ្លងស្ពានព្រោះមិនអាចធ្វើដំណើរដោយម៉ូតូឬរថយន្តបានទេលោកអត់ដាច់ហ្មង ឡើយនឹងវាស្ទះនឹងស្ទះរឿងមួយហើយផ្លូវនឹងវាតូចតែស្ទះទី2នឹងឡើងចាឡើងតាក់ស៊ីនឹងឈប់ទម្រាបនឹងអញ្ចឹងនឹងអញ្ចឹងទៅវានៅទូចមកអញ្ចឹងទៅវាចុះវាជាទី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 វានៅម៉ោងពេលព្រឹកមកលក់ដូរទៅដើរពិបាកស្នល់មកហើយចាដើរបើដើររួយបើចាំទីម៉ូតូមកមករួយទេមានឡានក៏ឡើងជិះការទៀតឥឡូវនឹងអត់មានត្រូវការជិះឡានជិះអីទេម៉ូតូក៏ជិះឡើងការទៀតគឺដើរហ្មងលោកស្រីបញ្ជាក់ថាពេលវេលាដែលកកស្ទះខ្លាំងនោះ
chiêng tam khối hổ con ấy châu đây là bàn và mình chấm cái cọ mau hiển tiền បតាមការសិក្សារបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនឬអង្គការចៃការបានបង្ហាញថាដោយសារតែមានការកើនឡើងចំនួនប្រជាជននិងការកើនឡើងនៃចំនួនយានយន្តរួមទាំងកត្តាអ្នកប្រើប្រាស់យានយន្តផងនោះ ទើបធ្វើឲ្យរាជធានីភ្នំពេញទាំងមូលជួបនឹងការកកស្ទះចរាចរណ៍ទី1ចំនួនប្រជាជនមានការកើនឡើងយ៉ាងខ្លាំងទី2ចំនួនរថយន្តមានការកើនឡើងស្របនឹងកំណើនប្រជាជន ចំនួនរថយន្តដែលបានចុះបញ្ជីនៅភ្នំពេញបានកើនឡើង3ដងក្នុងទសវត្សរ៍ចុងក្រោយនេះ
จำนวนประชาชนมีการล้างอาชีพกรข้างเรือนี้ก็บานอมเปียวันนี้อาญาทอจีเป็นเซฟบริจาร์จอบรรทออดิบจำสนับสนุนบรรทามเตี้ยบาตุใบจีเปียขังมุกพลอยดาจอกฟิลเลอร์สเปียนมณีวงเฟื่อจับรุ่ยรัวแต่งสรงกระดาวจ้าอาญาทอได้ยังเธอแต่ช่วยเรียบจำสนับสนุนนั่งออกบานหัวไงจ้าให้ดัง ផ្លូវនឹងហួចវល់ហើយទៅដល់ជួយចរាចរអញ្ចឹងបានលែងស្ទះចាឲ្យបើថានៅតែបដាយបដោយឲ្យញាក់ហើយមួយដាក់តាក់ស៊ីអីពេញអញ្ចឹងក៏នៅតែស្ទះវិញអញ្ចឹងចាលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល2ម៉ោងរបស់វិទ្យុបរាងអន្តរជាតិ RFI នៅប្រទេសបាឈីម្ដងទីបញ្ចប់ហើយនៅពេលនេះខ្ញុំសំណប់នឹងសាក្រៃនៃវិទ្យុបរាងអន្តរជាតិ RFI សូមអរគុណនិងសូមជម្រាបលា